សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សាអំពីគ្រឿងសម្រាប់តុបតែងមុខភាសាអង់គ្លេស The Makeup Vocabulary Lipstick Lipstick ក្រែមលាបមាត់ Lipstick ក្រែមលាបមាត់ Lip gloss Lip gloss ក្រែមរលោង Lip gloss ក្រែមរលោង Lip liner Lip liner ខ្មៅដៃគូត្រេបបូរមាត់ Lip liner ខ្មៅដៃគូត្រេបបូរមាត់ Cream powder Cream powder ម្សៅផាត់ Cream powder ម្សៅផាត់ Blush Blush កល័ថ្ពាល់ Blush កល័ថ្ពាល់ Blush palette Blush palette ឈុតលាយពណ៌ថ្ពាល់ Blush palette ឈុតលាយពណ៌ថ្ពាល់ Eyeliner Eyeliner ជក់គូកន្ទុយភ្នែក Eyeliner ជក់គូកន្ទុយភ្នែក Mascara Mascara ជក់គូរោមភ្នែក Mascara ជក់គូរោមភ្នែក Eyebrow pencil Eyebrow pencil ខ្មៅដៃគូសចិញ្ចើម Eyebrow pencil ខ្មៅដៃគូសចិញ្ចើម False eyelashes False eyelashes រោមភ្នែកคล้ายคล้าย False eyelashes រោមភ្នែកคล้ายคล้าย Eyelash color Eyelash color ប្រដាប់ពត់រោមភ្នែក Eyelash color ប្រដាប់ពត់រោមភ្នែក Eyeshadow palette Eyeshadow palette កល័ភ្នែក Eyeshadow palette កល័ភ្នែក Makeup box Makeup box ប្រអប់គ្រឿងផាត់មុខ Makeup box ប្រអប់គ្រឿងផាត់មុខ Makeup brush Makeup brush ជក់ផាត់មុខ Makeup brush ជក់ផាត់មុខ Nail polish Nail polish ថ្នាំលាបក្រចក Nail polish ថ្នាំលាបក្រចក Mirror Mirror កញ្ចក់ Mirror កញ្ចក់ Toner Toner ទឹកជូតមុខ Toner ទឹកជូតមុខ Cotton paste Cotton paste សំឡីបន្ទះ Cotton paste សំឡីបន្ទះចាវីដេអូបានមកដល់ទីបញ្ចប់សូមចុចលើពាក្យ Subscribe ដើម្បីទទួលបាននូវចំណេះដឹងល្អៗបន្ថែមទៀតសូមអរគុណ